សាធុសូមអនុមោទនាអនុមោទនាស្ដាប់នៅព្រះពុទ្ធឱវាទជាពាក្យទូមានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងចម្រើនពរអ្នកមត្ថោរតនតយស្សៈខ្ញុំព្រះករុណាសូមអ្នកមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមចម្រើនពរលោកមេបាចាស់ទុំទាំងសងខាងភ្ញៀវកត្តយុសទាំងអស់ដែលបានអញ្ជើញមកអបអរសាទរក្នុងពិធីសិរីសួស្តីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីនៅក្នុងវរោកាសនេះនៅក្នុងទិវាប្រកបដោយអ្នកខត្តរិកមង្គលសិរីសួស្តីដែលលោកមេបាចាស់ទុំទាំងសងខាងបានព្រមព្រៀងគ្នាទៅតាមប្រពៃណីទៅតាមផ្លូវច្បាប់ដើម្បីរៀបចំផ្សំផ្គុំកូនចៅប្រុសស្រីបានចាប់ដៃគ្នាជាគូអនាគតរួមរស់នៅជាមួយគ្នារហូតតរៀងទៅអត់ឃើញឈ្មោះលោកមេបាកូនប្រុសនាមឆាយលក្ខត្រូវទេបងអូនណាឆាយលក្ខកូនស្រីនាមសុកស្រីនាងចម្រើនពរណាថ្ងៃនេះគឺថ្ងៃពុទ្ធ8កើតខែផល្គុនឆ្នាំចសម្រទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី13ខែមីនាឆ្នាំ2019បន្ទាប់អំពីពុទ្ធបរិស័ទញោមញាតប្រុសស្រីបានជួបជុំគ្នាប្រារព្ធពិធីនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តរួចមកឈានចូលដល់កម្មវិធីជាបន្ទាប់កម្មវិធីជាបន្តគឺអារាធនានិមន្តព្រះសង្ឃអង្គធម្មកថាប្រទានអវាទធម៌អាហើយអវាទធម៌អាជាពិសេសនៅក្នុងថ្ងៃនេះគឺសម្រាប់ជាចំណងដៃដល់កូនប្រុសកូនស្រីដែលត្រូវចាប់ដៃគ្នាជាគូស្វាមីភរិយាថ្មីថ្មោងលោកមេបាទាំងសងខាងលោកយាយលោកតាញោមញាតទាំងអស់ធ្លាប់បានស្ដាប់ព្រះធម៌នឹងច្រើនក្រែច្រើនរោងបុណ្យហើយអញ្ចឹងអវាទថ្ងៃនេះគឺទុកដូចជាបណ្ណាការជាធម្មបណ្ណាការបានន័យថាជាចំនួនព្រះធម៌ជាចំណងដៃតាមផ្លូវព្រះធម៌មានបណ្ណាការបែបគ្រឿងរណ្ដាប់ផ្សេងផ្សេងទៅតាមទំនៀមប្រពៃណីជាអវាទនោះផ្សេងប្រសិនបើយើងគិតនៅក្នុងផ្លូវពុទ្ធសាសនាលោកហៅថាធម្មទានអញ្ចឹងណាពរការសំដែងអវាទក្នុងពេលនេះចាត់ថាជាធម្មទានមួយហើយញោមញាតពុទ្ធបរិស័ទមានការនឹកចម្លែកក្នុងចិត្តទេនៅពេលដែលលោកមេបានិមន្តព្រះសង្ឃមកប្រទានអវាទដល់កូនប្រុសកូនស្រីអញ្ចឹងណាដោយថានិមន្តលោកមកទេសនាហើយជាពិសេសបងប្អូនក្មួយក្មួយណាម៉ែការខ្ញុំដូចចម្លែកមុនលោកទេសនាណាមិនមែនទេសទេឲ្យអវាទតាណាតាមពិតទៅមិនមែនជារឿងចម្លែកទេប្រពៃណីទំនៀមទម្លាប់នៃការនិមន្តព្រះសង្ឃ
ប្រទានអាវាតនិមន្តព្រះសង្ឃឲ្យអាវាតនេះគឺជាប់តាំងពីសម័យពុទ្ធកាលមកបើគិតទៅវាជាង2500ឆ្នាំតាំងពីមុនកោសមុនគ្រិស្តសករាជមកទៀតនៅសម័យពុទ្ធកាលពុទ្ធបរិស័ទនៅពេលដែលមានពិធីអាពាហ៍ពិពាហ៍ទុកដាក់កូនចៅឲ្យមានគូស្រករពិធីរៀបការកូនប្រុសកូនស្រីនឹងតែងតែអារាធនានិមន្តព្រះសម្មាសម្ពុទ្ធនិមន្តព្រះភិក្ខុសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានទៅក្នុងពិធីសិរីសួស្តីអាពាហ៍ពិពាហ៍ហ្នឹងពេលព្រឹកគេរៀបចំចង្ហាន់បិណ្ឌបាតប្រគេនព្រះភិក្ខុសង្ឃថ្វាយព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះភិក្ខុសង្ឃព្រះសម្មាសម្ពុទ្ធទទួលឆាន់ទទួលសោយចង្ហាន់បិណ្ឌបាតហើយពេលនោះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រទាននៅអាវាតផ្ដល់នៅអាវាតធម៌អាដល់កូនចៅប្រុសស្រីបរិស័ទទាំងអស់ដែលបានមកចូលរួមក្នុងពិធីហ្នឹងបានស្ដាប់នៅព្រះពុទ្ធអាវាតអញ្ចឹងណាញាតិញោមប្រពៃណីនេះនឹងវាជាប់តាំងពីសម័យព្រះពុទ្ធមកប៉ុន្តែដោយសារស្រុកទេសយើងមានការប្រែប្រួលដោយសារសង្គ្រាមដោយសាររឿងរ៉ាវផ្សេងផ្សេងចឹងទៅយើងចេះតែកាត់ចោលវាខ្លីតិចម្ដងតិចម្ដងណាបងដល់ទៅពេលយើងកាត់ចោលអស់ទៅយើងមិនទម្លាប់ក្នុងការនិមន្តព្រះសង្ឃប្រទានអាវាតដល់ទៅពេលមានពិធីការពិធីសិរីសួស្តីណាមួយនិមន្តព្រះសង្ឃប្រទានអាវាតយើងដូចជាចម្លែកដូចជារៀងចម្លែកចឹងណាបងតាមពិតមិនមែនជាចម្លែកទេបើមិននិមន្តព្រះសង្ឃមកទៅជារឿងចម្លែកបើនិមន្តមកមិនមែនជារឿងចម្លែកទេតាមប្រវត្តិនៅក្នុងគម្ពីរមានកូនប្រុសកូនស្រីខ្លះនៅពេលដែលបានស្ដាប់អាវាតព្រះសម្មាសម្ពុទ្ធនៅក្នុងថ្ងៃសិរីសួស្តីអាពាហ៍ពិពាហ៍ហ្នឹងស្ដាប់ចប់ទៅបានសម្រេចមគ្គផលបានសម្រេចសោតាបត្តិផលញាតិញោមហើយញាតិញោមកុំភ័យថាកូនខ្ញុំកណាបានសម្រេចមគ្គផលតិចលោអត់មានចៅពោទៅញោមមើលលោកយាយវិសាខាបានសម្រេចសោតាបត្តិផលបានសម្រេចលោកុត្តរធម៌តាំងពីអាយុ7ឆ្នាំមិនចឹងញាតិញោមញាតិញោមធ្លាប់ស្ដាប់ហ៎អាយុ16ឆ្នាំបានរៀបការចូលទៅនៅខាងតកូលស្វាមីក្រុងសាវត្ថីមិគិរៈសេដ្ឋីរៀបការហើយបានកូន20នាក់កូនប្រុស10កូនស្រី10ញាតិញោមមានញាតិញោមណាមានកូន20លើកដៃមើលមានណាអត់មានទេបងអូលោកយាយវិសាខាកូនប្រុស10កូនស្រី10ញាតិញោមមើលហើយដល់កូននឹងវាពេញកំមុំពេញកំឡោះទៅគាត់រៀបចំទុកដាក់ឲ្យមានផ្ទះសំបែងមានគូសកលកូនម្នាក់ម្នាក់ហ្នឹងមាន20ទៀតចៅលោកយាយណាចៅលោកយាយញាតិញោមគិតមើលយក20គុណ20ឃើញប្រមាណហ្នឹងចៅគាត់ចៅគាត់ស្មើគ្នាល្អប្រុស10ស្រី10ហើយដល់អាចៅហ្នឹងវាធំពេញកំមុំពេញកំឡោះដល់វ័យមានគូសកលទៅរៀបចំទុកដាក់ទៅមានកូនម្នាក់20ទៀតចៅទួតគាត់ណាញាតិញោមយកគុណមើលទៅដឹងណា
តើគាត់មានកូនប្រមាណចៅប្រមាណចៅទួតប្រមាណហើយមែនអ្នកក្រទេជាសេដ្ឋីអ្នកខ្លះគាត់ឲ្យសបោញាតសបោកូនចៅអញ្ចឹងតែក្រីក្រទ្រព្យសម្បត្តិតែមហាឧបាសិកាវិសាខាបរិបោទាំងញាតសម្បោទាំងញាតសម្បោទាំងទ្រព្យសម្បត្តិមានទាំងសុខភាពល្អមានអាយុវែងមានកម្លាំងខ្លាំងក្លាអញ្ចឹងបាននៅក្នុងពុទ្ធសាសនាលោកហៅមហាឧបាសិកាវិសាខានឹងថាជាស្ត្រីមង្គលពីព្រោះចម្រើនគ្រប់យ៉ាងអាយុ120ញាតិញោមមែនអាយុខ្លីដូចយើងហើយ120មែន120នៅលើក្រែទេមែន120នៅលើអតេះរុញទេណាបង120ស្បែកអត់ជ្រៀវជ្រួញសក់អត់ស្កូវតាជាអត់ថ្លង់អត់ហឹងភ្នែកអត់ស្វាំងស្បែកអត់ជ្រៀវជ្រួញកម្លាំងនៅល្អជាបញ្ញាពិតថាកល្យាណីចម្រើនបងហ្នឹងហើយសម័យពុទ្ធកាលអានេះគាត់ថាលើកបញ្ជាក់ជូនញោមញាតជាពិសេសក្មួយក្មួយបងប្អូនហ្នឹងហើយអង្គុយយ៉ាងម៉េចស្រួលបងណាបើលើកដៃសាពះចុកដៃយើងដាក់មកអីទេចាំដល់ពេលយើងសាពះផ្ទឹមយើងកាត់សក់យើងតុបតែងមិនថតទៅតាមប្រពៃណីណាដើម្បីឲ្យល្អមើលឥឡូវម៉ាច់ល្អមើលពេកទេល្មមធម្មតាធម្មតាបងធ្វើម៉េចឲ្យតែអង្គុយស្ដាប់ស្រួលបងប្អូនចុកជើងប្រែទៅអត់អីទេអាត្មាផ្ដាំនឹងញោមដែលទៅនិមន្តថាឲ្យរៀបដោយនៅក្រសួងណាក្រសួងធម្មការហ្នឹងគេដាក់កៅអីញាតិញោមមើលតាមទូទួលឃើញណាដាក់កៅអីដាច់ទៅដាក់កៅអីមុខប្រសង់មួយទៅសនុកអង្គុយស្ដាប់ដូចយើងអង្គុយស្ដាប់គ្រូក្នុងថ្នាក់អញ្ចឹងណាវាស្រួលដល់អង្គុយបត់ជើងអញ្ចឹងគ្នាពិបាកមិនស្រួលទេបើអាត្មានិយាយវាអត់សូវអីទេយើងអ្នកនិយាយវារវល់ជាប់ចិត្តអារឿងនិយាយទៅវាអត់សូវចុកដៃចុកជើងទេតែអ្នកអង្គុយស្ដាប់នេះយូរស្ដាប់ធម៌មិនមែនដូចស្ដាប់រឿងកំ្លែងដូចមែនមើលរឿងភាកទេបើមើលរឿងកំ្លែងមើលរឿងភាកអូមួយម៉ោងមួយផ្លែតស្ដាប់ធម៌យូរមួយម៉ោងងាយទេអញ្ចឹងញាតិញោមណានៅក្នុងថ្ងៃនេះអាត្មាមានព្រះធម៌ដើម្បីសំដែងជាអាវាតជាពិសេសជូនបងប្អូនណាបន្ថែមទៅលើចំណេះដឹងដែលយើងធ្លាប់បានសិក្សារៀនសូត្រមកនៅតាមសាលាមិនថាបងប្អូនក្មួយក្មួយមិនធ្លាប់រៀនមិនធ្លាប់សិក្សាទេធ្លាប់បានទទួលការសិក្សាអប់រំហើយប៉ុន្តែដោយច្រើនគឺយើងទទួលការសិក្សាអប់រំតែខាងវិជ្ជាផ្លូវលោកវិជ្ជាវាមាន2មានវិជ្ជាផ្លូវលោកផ្លូវធัวអញ្ចឹងណាកង់ពុទ្ធចក្រហើយនឹងកង់អាណាចក្រ2ហ្នឹងត្រូវឲ្យដើរទន្ទឹមគ្នាប៉ះសិនបើយើងមានតែម្ខាងម្ខាងអាហ្នឹងអត់បានសេចក្តីសុខទេវិជ្ជាផ្លូវលោកអប់រំយើងឲ្យមានចំណេះជំនាញធ្វើការរកស៊ីប្រកបមុខរបរទទួលទានឲ្យមានបានចំណែកវិជាផ្លូវធัวអប់រំយើងឲ្យមានសេចក្តីសុខស្ងប់ឲ្យតិចនៅក្នុងផ្លូវចិត្តឲ្យមានធัวខន្តីឲ្យមានសេចក្តីសន្តោសឲ្យមានធัวមេត្តាករុណាកុំឲ្យមានអំពើហិង្សាដាក់គ្នាញាតិញោមរោងការយើងមានចងអំពើហ៎អត់មានតែមានអាចេកហ៎បងរោងការខ្លះគេចងអំពើញាតិញោមដែលឃើញអំពើណា
ស្គាល់អំពៅហ៎ពអំពៅហ្នឹងខាងណាផ្អែមជាងខាងគល់ផ្អែមជាងឬខាងចុងផ្អែមជាងគល់ផ្អែមជាងណាពហើយចុះញោមពិសាអំពៅពិសាពីគល់ទៅមុនហើយពីចុងមកមុនណាពីចុងមកមុនណាដូចជឿទេពដោយច្រើនគឺទទួលទានពីគល់ទៅមុនអញ្ចឹងវាផ្អែមទៅដបងទេអាហ្នឹងគឺចង់មានន័យអញ្ចឹងណាពអឺហ្នឹងដាក់អញ្ចឹងក៏បានដែរបងអូនហ្នឹងហើយអញ្ចឹងអាដាក់មិនស្រួលបងអូនអើដាក់មិនអង្គុយស្រួលណាហ្នឹងហើយកន្លះម៉ោងណាសាកមើលតស៊ូមើលឲ្យមានអនុសាវរីយ៍មួយថាអូយកាលកាហ្នឹងណាវាចុកដៃចុកជើងអស់យ៉ាងដល់អញ្ចឹងទៅរៀបការតែម្ដងមកជីវិតតែម្ដងណាហ្នឹងហើយកុំឲ្យពិបាកអំពៅយើងទទួលទានវាពីគល់ទៅមុនវាផ្អែមបានដំបូងឯងដល់អស់មួយកង់អស់មួយថ្នាំងទៅវាសាបបន្តិចមែនណាញោមដល់ទៅខាងចុងសាបមែនតើយ៉ាងណាការស្រឡាញ់គ្នាជីវិតអាពាហ៍ពិពាហ៍គូស្វាមីភរិយាក៏អញ្ចឹងដែរប៉ះសិនបើយើងស្រឡាញ់គ្នាតែគ្រាដំបូងកាលដែលនៅរូបស្អាតរូបល្អដល់អាចាស់ទៅសាបណាក៏សាបដូចអំពៅខាងចុងអញ្ចឹងឯងអញ្ចឹងយើងស្រឡាញ់គ្នាល្មមល្មមតែឲ្យបានយូរណាបងអាចថាដូចជាញ៉ាំអំពៅពីចុងមកមុនក៏បានដែរហ្នឹងហើយដំបូងមិនសូវផ្អែមទេដំបូងណាជួបគ្នាដំបូងមិនសូវផ្អែមប្រមាណទេល្មមល្មមទេប៉ុន្តែអស់មួយកង់ទៅអស់មួយថ្នាំងទៅផ្អែមបន្តិចអស់មួយថ្នាំងទៅផ្អែមបន្តិចដល់ទៅខាងគល់គឺផ្អែមមែនតើហ្មងល្អហ៎អញ្ចឹងណាជួបគ្នាដំបូងមិនសូវប្រមាណទេប៉ុន្តែយូរទៅកាន់តែរួមរស់នៅជាមួយគ្នាស្គាល់ចិត្តស្គាល់គំនិតស្គាល់អធិស្ស្រ័យគ្នាទៅមានធម៌សន្តោសមានសេចក្តីស្មោះត្រង់មានការយោគយល់គ្នាចេះជួយទុក្ខធុរៈគ្នាទៅវិញទៅមកពេលឈឺថ្កាត់បានចំណៃអីមួយម៉ាត់មកកបេះរំលែកចែកគ្នាទទួលទានរួមរស់នៅជាមួយគ្នាកាន់តែយូរកាន់តែផ្អែមល្ហែមដូចជាអំពៅអញ្ចឹងល្អហ៎បងអូនល្អដែរល្អហ៎សាធុហ្នឹងហើយកាលណាយើងរៀបអាពាហ៍ពិពាហ៍រៀបការហើយបុរាណខ្មែរយើងថាមានចំណង5ប្រការដែលលើសូពាក្យហ្នឹងណាចំណង5ប្រការណាបងចំណងអីខ្លះពាក្យហ្នឹងពាក្យខ្មែរយើងនិយាយទេអត់មាននៅក្នុងគម្ពីរដីកាធัวអាទេបើនៅក្នុងគម្ពីរលោកនិយាយផ្សេងពីរឿងចំណងហ្នឹងចំណង5ប្រការហ្នឹងគឺសំដៅយកកាមគុណទាំង5រូបសម្លេងក្លិនរសសម្ផស្សណាតែនៅក្នុងនៃគតិលោកធៀបគតិធัวចំណង5ប្រការទី1គឺចំណងស្វាមីភរិយាកាលណាយើងចាប់ដៃគ្នាជាគូស្វាមីភរិយាហើយមានចំណងហ្នឹងណាបងស្វាមីคลายពីបុរសនៅទំនេរនៅលាវម្នាក់ឯងទៅជាស្វាមីរបស់គេទៅជាប្តីរបស់គេអញ្ចឹងត្រូវទទួលបន្ទុកមានការងារដែលត្រូវទទួលបន្ទុកមានភារៈមានការងារដែលត្រូវធ្វើនឹងជាចំណងមួយណាទៅណាមកណាមិនមែនដូចខ្លួនយើងនៅលាវនៅម្នាក់ឯងទេ
ភរិយាក៏អញ្ចឹងកូនស្រីក៏អញ្ចឹងកាលណាយើងមានស្វាមីហើយមានចំណងមួយមានតួនាទីមួយដែលត្រូវបំពេញណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីតួនាទីរបស់ស្វាមីភរិយា5អានឹងឯងអាត្មាគិតថាជាចំណងប៉ុន្តែកន្លែងខ្លះគេបកស្រាយផ្សេងទៅតាមការយល់ឃើញរបស់អ្នកបកស្រាយណានៅក្នុងគម្ពីរបត្រៃបីដកព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីតួនាទីរបស់ស្វាមីភរិយាស្វាមីមានតួនាទី5យ៉ាងភរិយាមានតួនាទី5យ៉ាងដែរតួនាទីហ្នឹងការដែលយើងនៅលីវនៅម្នាក់ឯងនៅកមុំកំឡោះអត់ទាន់មានទេប៉ុន្តែដល់តែយើងភ្ជាប់ចំណងអាពាហ៍ពិពាហ៍ចុះសបុត្រអាពាហ៍ពិពាហ៍សបុត្រអេតាស៊ីវិលហ្នឹងញោមណានឹងមានចំណងហ្នឹងคลายទៅជាស្វាមីរបស់គេត្រូវប្រតិបត្តិយ៉ាងម៉េចคลายទៅជាភរិយារបស់គេត្រូវប្រតិបត្តិខ្លួនយ៉ាងម៉េចរៀបចំអត្តចរិតរឹកពីយ៉ាងណាដើម្បីឲ្យសមជាភរិយារបស់គេហើយដល់យើងមានកូនคลายទៅជាម៉ែឪគេទៀតអញ្ចឹងមានតួនាទីរបស់ឪពុកម្ដាយទៀតក្នុងនាមជាម៉ែឪក្នុងនាមជាអាណាព្យាបាលតើត្រូវសង្គ្រោះកូនយ៉ាងម៉េចត្រូវបំពេញធម៌យ៉ាងម៉េចនឹងមនុស្សយើងមានតួនាទីអញ្ចឹងខុសពីសត្វតែសត្វវាអត់ខ្វល់ដូចស្វាឯងកូនពេញព្រៃខ្វល់មិនដែលមើលថ្ងៃខែផងញោមណាតែមនុស្សយើងមានធម្មសញ្ញាមានប្រពៃណីវប្បធម៌ទំនៀមទម្លាប់ហ្នឹងហើយយើងធ្វើយ៉ាងម៉េចឲ្យបានសមរម្យហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតួនាទីស្វាមីណាទី1ក្នុងនាមជាស្វាមីត្រូវស្រឡាញ់រាប់អានភរិយាពេញទីជាការផ្ដល់តម្លៃផ្ដល់កិត្តិយសដល់ភរិយាណាសម្មាអ្នកនាយកណាសម្មាអ្នកនាយកហ្នឹងបានន័យថាស្រឡាញ់រាប់អានលើកតម្លៃឲ្យតម្លៃភរិយាចាត់ទុកភរិយាថាជាភរិយាពេញច្បាប់ភរិយាពេញទីយើងរៀបការក្រាបសំពះផ្ទឹមចំពោះមុខលោកមេបាចាស់ទុំទាំងសងខាងដឹងឮអូនជើញភ្ញៀវមកច្រើនណាជួលទាំងកាមេរ៉ាអីផងអូថតរូបបង្ហោះតាម Facebook គេដឹងពេញពិភពលោកហ្នឹងมันធម្មតាទេណាអញ្ចឹងត្រូវមិនមែនជារឿងលេងសើចទេណាត្រូវផ្ដល់តម្លៃផ្ដល់កិត្តិយសចាត់ទុកជាប្រពន្ធពេញទីប្រពន្ធពេញច្បាប់មិនមែនស្រឡាញ់គ្នាលោភលាក់ផិតក្បត់គ្នាក្បត់ចិត្តលោកមេបាទេណាហើយពេលយើងធ្វើដំណើរទៅណាមកណាពេលដែលមានគេសួរសួរមកថាសួរថាស្រីស្រីគេច្រើនសួរថាអើពូឯងមានប្រពន្ធឯណាអញ្ចឹងប្អូនឆ្លើយប្រាប់គេថាម៉េចណានៅពេលដែលគេសួរណាក៏ហ៊ានប្រាប់គេត្រង់ហ៎ហ៊ានប្រាប់គេត្រង់ថាខ្ញុំមានប្រពន្ធនៅក្មេងស្អាតចឹងផងងាកខេងខាងណាខ្ញុំនៅកំឡោះហ្នឹងស្រួលណានឹងជាការឲ្យតម្លៃភរិយាផ្ដល់តម្លៃឲ្យញោមហ្នឹងបើយើងគិតមើលទៅថាងគាត់ជាពាក្យលេងសើចប៉ុន្តែមិនមែនទេសំដែងនៅការស្មោះត្រង់មិនមែនស្មោះតែនឹងមុខទេណាទៅខាងក្រោយខ្នងក៏ស្មោះដែរណាញាតញោមញោមនិយាយ
មែនផ្អែមទៅនឹងមុខទេណាផ្អែមនៅនឹងមុខអូសើអូនសិតដល់បងណាឲ្យលលួយដល់ទៅពីក្រោយខ្នងតានេះតានោះតប៉ិនេះយីប៉ិនោះណាហ្នឹងហើយអានឹងជាការឲ្យតម្លៃហ្នឹងហើយមានមិត្តភ័ក្តិរួមការងាររួមអីមកណែនាំឲ្យគេស្គាល់ទៅក្នុងពិធីតូចធំអីណានាំភរិយាទៅណែនាំឲ្យគេស្គាល់នេះជាភរិយារបស់ខ្ញុំឃើញណាឃើញឲ្យតម្លៃហ៎ញាតិញោមផ្ដល់តម្លៃផ្ដល់កិត្តិយសមិនឲ្យនៅតែចាំចក្រានមើលតែកូនទេញោមអញ្ចឹងញោមចង់បានអញ្ចឹងហ៎ហើយប្តីទៅណាទៅទៅនៅតែផ្ទះបានណាគិតតែរឿងផ្ទះរឿងកូនបានហ៎មិនមែនអញ្ចឹងទេចំណុចទី1ចំណុចទី2អវិមានអ្នកនាយកដោយការមិនប្រមាថមើលងាយភរិយានិងពពុទ្ធព្រះសម្មាសម្ពុទ្ធសម្ដែងណាពីព្រោះបរោះគេអាងគេដើមទ្រូង5ហាត់ឬថាដូចជាដុំពេជ្រអញ្ចឹងទួធ្លាក់ចូលដណ្ដៅលាមួកលើកមកលៀងជ្រះតដែរអញ្ចឹងញោមប្រុសប្រុសហ្នឹងហើយហើយដល់ពេលយូរទៅភរិយាមានកូនហ្នឹងហើយបុរាណថាស្ត្រីដូចផ្កានោះផ្កាតកណារីកហើយមិនទៅញោមរីកហើយរយចុះរយហើយរីកទៀតទេគ្មានផ្លូវរីកទៀតទេណាអញ្ចឹងមិនមែនស្រឡាញ់គ្នាតែគ្រាដំបូងទេដល់ទៅភរិយាមានបុត្រប្រុសស្រីបាត់បង់សម្រស់ទៅតាំងយើងប្រមាថមើលងាយភរិយាមិនត្រូវទេឬមួយអាងថាយើងនឹងបានរៀនសូត្រចេះដឹងខ្ពស់បានរៀនសូត្រចេះដឹងច្រើនណាទៅជាការប្រមាថមើលងាយភរិយាក៏មិនល្អដែរនឹងពពុទ្ធលោកហាមហាមមិនឲ្យប្រមាថមើលងាយគ្នាទេប្រមាថមើលងាយគ្នាល្អទេញាតិញោមអានេះគេហៅរើសអើងណាប្រកាន់រើសអើងប្រមាថមើលងាយគ្នាមិនបានសេចក្តីសុខទេពីព្រោះភរិយាស្វាមីដូចជាទឹកហើយនឹងត្រីដូចជាទូកហើយនឹងទឹកត្រូវពឹងគ្នាមែនទេញាតិញោមទូកពឹងជាវ៉ាជាវ៉ាពឹងទូកពឹងគ្នាទៅវិញទៅមកដូចអណ្ដាតនឹងថ្មិញអញ្ចឹងថ្មិញអ្នកទំពាចំណីអាហារឲ្យម៉ត់អណ្ដាតអ្នកកលៀសលេបចូលទៅក្នុងបំពង់កកាពះកិនណាมันអាចប្រមាថមើលគ្នាมันអាចប្រមាថមើលងាយគ្នាបានទេ2ទី3អនតិចរិយាយៈដោយការមិនប្រព្រឹត្តក្បត់ចិត្តនឹងពាក្យព្រះសម្មាសម្ពុទ្ធញាតិញោមហាមមិនឲ្យប្រព្រឹត្តក្បត់ចិត្តស្វាមីភរិយាទេជាពិសេសទី1ហ្នឹងគឺស្វាមីហ្នឹងហាមប្រព្រឹត្តក្បត់ចិត្តប្រពន្ធមិនទៅក្បត់ចិត្តញាតិញោមយល់ពាក្យក្បត់ចិត្តទេគេទៅលបលាក់មានស្ត្រីគូកំណាន់ថ្មីទៀតទៅណាហ្នឹងហើយយើងនេះគេងព្រួយចំបែងកើតទុករៀងរៃបានកូននឹងក៏យំប្រលួងណាប្រឡប់សេចក្តីទុកនឹងទៅអាបន្តិចទៅប៉ាកូនឯងមកវិញអាប៉ាហ្នឹងកំពុងនៅណោសុបាយណោភ្លើងពណ៌ណោតែមិនមែនប៉ាយើងនៅកន្លែងនេះទេប៉ាគេនៅឯព្រៃហែមពៀននេះណោណាកាលណាយើងមិនស្មោះត្រង់នឹងគ្នាយើងក្បត់ចិត្តគ្នាហើយញាតិញោមហើយនិមន្តលោកមកប្រមាណវត្តមកសោតមន្តប្រោះទឹកក៏វាមិនបានសេចក្តីសុខដែរញាតិញោមជឿសំខាន់ណាប្តីប្រពន្ធរួមរស់នៅជាមួយគ្នាដោយអណ្ដាតនឹងថ្មិញដោយទូកនឹងទឹកហើយយើងមិនស្មោះត្រង់នឹងគ្នាសួរថាបានសេចក្តីសុខហេកើតអារោគសង្ស័យរោគមិនទុកចិត្តនឹងគឺចង្រៃមកជីវិតចាស់ចាស់លោកថាអញ្ចឹងណាកាលណាបើកើតរោគសង្ស័យហើយចង្រៃមកជីវិតហ្មង
ស្វាមីភរិយាណាបើមិនទុកចិត្តគ្នាហើយគឺมันបានសេចក្តីសុខទេចំណុចទី3នឹងសំខាន់ណាស់ញាតិញោមសំខាន់មែនតើបងអូនសំខាន់ណាស់មិនចំណងដៃទេអាចចំណងដៃយើងគ្រាន់តែបានជួយសម្រួលខាងក្រៅទេប៉ុន្តែអានេះរឿងផ្លូវចិត្តណាចាំមើលដល់ពេលយើងរួមរស់នៅជាមួយគ្នាយូរទៅបានដឹងតែអាត្មាក៏មិនធ្លាប់មានគូសកយដែរថាទៅតាមតក្បួនដែរហ្នឹងជឿសួរសួរញោមញោមដែលធ្លាប់មានក្រុមគ្រួសារទៅបានដឹងអតិគុណហ្នឹងអត់ដឹងដែរប៉ុន្តែល្អទេញាតិញោមល្អទេញាតិញោមគិតឃើញថាល្អអញ្ចឹងណាបងអូនគិតឃើញថាល្អទេយើងស្មោះត្រង់នឹងគ្នាណាមិនស្មោះតែផ្លូវចិត្តទេផ្លូវកាយពាក្យសម្ដីនិយាយបើនៅនឹងមុខអូនទៅក្រោយក៏អូនដូចគ្នាបើនៅនឹងមុខបងទៅក្រោយខ្នងក៏បងដូចគ្នាកុំបងទៅមុខដល់ពីក្រោយខ្នងតានេះតានោះហើយទី4អិសរិយវោសកេណៈដោយប្រគល់ឲ្យនៅភាពជាធំក្នុងផ្ទះប្រគល់សិតបើនិយាយទៅថាប្រពន្ធកាន់លុយប្រមហ៎កាលយើងនៅកំឡោះនៅលាវបានប្រាក់ខែមកពីណាអ្នកកាន់បងឲ្យម៉ាក់ហ៎ឥឡូវយើងមានម៉ាក់ថ្មីហើយនេះតួនាទីនេះចំណងឃើញហ៎ឃើញចំណងហ៎ហ្នឹងហ៎កិច្ចការដែលយើងត្រូវធ្វើបានលុយកាក់ទ្រព្យសម្បត្តិមកបុគ្គលឲ្យភរិយាទុកដាក់មើលការខុសត្រូវពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ញៀនព្រះអង្គជ្រាបថាស្ត្រីនឹងប្រកែទុកដាក់ទ្រព្យសម្បត្តិជាងមែនទេញោមមែនទេអត់ពភាកច្រើនណាស់មិន 100% ប៉ុន្តែអាត្មាគិតថាប្រហែលជាជាង 90% តែវាអាចមួយមួយដែរដោយក្នុងរឿងមាយើងដែរស្ដាប់រឿងមាយើងណាប្តីខំជាប់មកជ្រុះអស់លីកជើវាអត់ចិត្តទេគេហៅថាស្ត្រីហ្មងពហ្នឹងហើយវាអាចមានករណីលើកលែងអាហ្នឹងករណីពិសេសមួយមួយអញ្ចឹងប៉ុន្តែជាទូទៅគឺស្ត្រីហ្នឹងប្រកែទុកដាក់យាយហ្នឹងប្រកែណាអញ្ចឹងបានខ្មែរយើងថាម៉េចមានពាក្យមួយញោមថាសូវស្លាប់បាកុំឲ្យស្លាប់មេសូវលិចទូកដាលតលេកុំឲ្យភ្លើងឆេះផ្ទះមែនទេធ្លាប់ឮសូរពាក្យហ្នឹងតាទៅណាទៅទៅឲ្យតែយាយនៅក្រុងកូនគឺអត់អីទេអញ្ចឹងបានតែតាមរោងបនមួយមួយឃើញសត្វតែយាយយាយតាតាទៅអស់លីងនឹងគឺសង្គមខ្មែរយើងគេឲ្យតម្លៃទៅលើស្ត្រីជាមេផ្ទះគេថាខ្លែងហើត្បិតខ្យល់នាយថ្កើងត្បិតពលរក្សាឲ្យសុខទ្រពគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាឃើញហ៎គ្រួសារនឹងមានសុភមង្គលសិរីសួស្តីគឺដោយសាសនាដៃកូនស្រីហ្នឹងប៉ុន្តែមិនមែនតែភរិយាមិនមែនតែកូនស្រីទេស្វាមីក៏ត្រូវចូលរួមដែរប៉ុន្តែត្រូវប្រគល់ភាពជាធំកុំឲ្យដូចពាក្យគេថាម៉េចបត់ចម្រៀងគេជាងទុកស្រីប្តីកាន់លុយម៉េចដល់ទៅពេលទៅផ្សារលាដៃសុំគេណាហ្នឹងហើយបងប្រមឯងមើលតើប្រមប្រគល់ឲ្យភរិយាទុកដាក់ឯងណាប្រមហ៎អាសាធុបល្អហើយណាចាទី5អលង្ការានុបទានេនៈនៅពេលដែលយើងคลายទៅជាស្វាមីរបស់គេហើយត្រូវមានតួនាទីមួយមើលគ្រឿងអលង្ការគ្រឿងតុបតែងខ្លួនទឹកអប់ក្រមួនប្រេងម្សៅ
មាសពេជ្រកែវកងសម្លៀកបំពាក់ភរិយាពុទ្ធសម្ដែងអញ្ចឹងអាត្មាមិនដឹងដែរញោមហ្នឹងហើយពុទ្ធគិតគូដល់ប៉ុណ្្នឹងទៀតណាតាមពិតទៅអាត្មាគិតថាអញ្ចឹងសម័យនេះស្ត្រីគេមានការងារធ្វើគេមិនមែនដេកស៊ីតែកម្លាំងប្តីរហូតទេគេមានការងាររបស់គេដែរស្ត្រីខ្លះគេរកប្រាក់ចំណូលចូលបានច្រើនជាងបុរសទៀតណាប្រុសខ្លះដូចសត្វបលាំងកាសអញ្ចឹងរស់តែកម្លាំងស្ត្រីទេប៉ុន្តែរបស់ដែលទិញប្រើខ្លួនឯងវាមិនសบายចិត្តវាមិនជួយលើកម្លាំងចិត្តដូចដែលស្វាមីទិញឲ្យឯងមែនណាញោមអូបានតាទិញឲ្យសบายចិត្តណាទៅអួតប្រាប់គេណាទៅមានពិធីការពិធីបន់នេះប្តីអញទិញឲ្យណាហ្នឹងជួយលើកម្លាំងចិត្តភរិយាហើយយើងទិញក៏មើលទៅតាមសមត្ថភាពយើងដែរគេថាម៉េចថាបងបោយឲ្យមើលប្រានដាំចង្ក្រានឲ្យប្រមាណឆ្នាំអញ្ចឹងណាហ្នឹងហើយប៉ុន្តែកុំឲ្យវាអត់សោះណាណាត្រូវតែមើលការខុសត្រូវដល់ទៅពេលភរិយាមានគ្រឿងអលង្ការមានសម្លៀកបំពាក់តុបតែងខ្លួនប្រានស្អាតបាតទៅញាតិញោមគិតមើលថាអ្នកណាអ្នកខ្ពស់មុខអ្នកណាអ្នកខ្ពស់មុខខ្ពស់មាត់បានកតញ្ញូអ្នកណាគេស្វាមីនោះទៅវិញទេគេថាសំណាបយងដីស្រីយងប្រុសញាតិញោមយល់បានណានៅពេលដែលភរិយាមានសម្លៀកបំពាក់មានគ្រឿងអលង្ការតុបតែងសមរម្យទៅវាខ្ពស់មុខប្តីនោះទៅវិញតាចម្រើនពរហ្នឹងហើយខ្លីៗបងអូនប៉ណ្ណឹងណាចិត្តដល់មកហ្នឹងហើយមិនដែរស្រាប់បានខ្លះទេណាខាងប្រុសដូចរៀងច្រើនបន្តិចណាមុនគេឥឡូវតួនាទីរបស់ភរិយានឹងចំណង5ហៅថាចំណង5ប្រការឥឡូវខាងស្រីមាន5ដែរទី1សុសង្វិហិតកម្មន្តាត្រូវចេះចាត់ចែងរៀបចំការងារដោយល្អរៀបចំផ្ទះសម្បែងណាមិនដូចយើងនៅកមុំនៅលាវយើងអាងទៅលើម្ដាយឪពុកអញ្ចឹងណាហ្នឹងហើយតែដល់ពេលយើងមានប្តីមានស្វាមីហើយយើងคลายទៅជាមេផ្ទះហើយអញ្ចឹងត្រូវរៀបចំផ្ទះសម្បែងនៅប្រទេសខ្លះគេមានសាលាបណ្ដោះបណ្ដាលមុននឹងរៀបអាពាហ៍ពិពាហ៍ហ្នឹងគេបណ្ដោះបណ្ដាលដើម្បីឲ្យคลายទៅជាមេផ្ទះคลายទៅជាម្ដាយអញ្ចឹងញាតិញោមអ្នកខ្លះអត់ចេះថែកូនអាត្មាមើលតាមព័ត៌មានសូសលមេឌាយប់ឡើងដេកកិនកូនស្លាប់ងាប់ហើយអន់ជាងជ្រូកទៀតអូវីវោណាចេះថែកូនណាត្រូវបំបៅដោះកូនយ៉ាងម៉េចពេលកូនឈឺពេលកូនឆ្លក់ទឹកដោះត្រូវធ្វើម៉េចត្រូវម៉េចអានឹងគេអប់រំប៉ុន្តែខ្មែរយើងគឺតួនាទីនឹងទៅលើម្ដាយទៅលើជីដូនអប់រំគ្រូបាអាចារ្យហ្នឹងហើយត្រូវចេះរៀបចំចាត់ចែងទោះបីផ្ទះនឹងតូចចង្អៀតយ៉ាងម៉េចក៏ដោយឲ្យតែប្រពន្ធនឹងចេះរៀបចំទុកដាក់ប្តីមកពីធ្វើការសុបាយចិត្តទេញោមញោមប្រុសចូលមកដល់ដូចសបុកជ្រូកញោមសុបាយចិត្តទេអត់ចង់ចូលផ្ទះណាផ្ទះអញចូលដូចសបុកជ្រូកហ្មងណាដល់តែចូលទៅស្អាតប្រពន្ធនឹងចេះរៀបចំចានឆ្នាំងស្លាបព្រាកែវអីណានឹងឲ្យមិនលើកផឹកឆ្អាបអត់ទេនេះឧទាហរណ៍ទេញោមណាហ្នឹងហើយនេះចំណុចទី1ជាមុនស្នេហ៍ណាញោមចេះធ្វើម្ហូបចេះដាំស្លតាក់ទាញចិត្តស្វាមីហ្នឹងមុនស្នេហ៍របស់ស្ត្រីជាមេផ្ទះមិនចាំបាច់ទៅរកមួនស្នេហ៍ណាទេ
រៀបចំអត្តចរិតរឹកពីផ្ទះសំបែងមហោបចានឆ្នាំងសម្ពួតខោអាវឲ្យបានល្អនឹងជាមន្តស្នេហ៍របស់ភរិយាមួយទៀតទី2សុសង្ឃហេតបរិជនីសង្គ្រោះជនជាញាតទាំងសងខាងនឹងដោយល្អឲ្យស្មើគ្នាញាតខាងយើងសាច់បកើតនិងសាច់ថ្លៃប្រពុតឲ្យសង្គ្រោះស្មើគ្នាញាតញោមល្អឯងមែនសង្គ្រោះតែមួយខាងមួយខាងទេធ្ងន់មួយខាងមួយខាងមិនល្អទេមិនបានសេចក្តីសុខទេអញ្ចឹងឃើញទេឃើញចំណងឃើញភារៈឯងញាតញោមមានឆ្ងល់ហេតុអីបានប្រពុតដាក់តួនាទីការសង្គ្រោះញាតនឹងមកឲ្យកូនស្រីឯងពីព្រោះកូនស្រីអ្នកកាន់លុយអញ្ចឹងបានប្រពុតដាក់តួនាទីហ្នឹងមកឲ្យកូនស្រីវិញឲ្យសង្គ្រោះញាតទាំងសងខាងហ្នឹងឲ្យស្មើគ្នាទី3អនតិចារិណីមិនប្រព្រឹត្តក្បត់ចិត្តស្វាមីអាហ្នឹងដូចគ្នាទេអាទី3ហ្នឹងប្តីក៏មិនក្បត់ចិត្តភរិយាមិនក្បត់ចិត្តប្រពន្ធភរិយាក៏មិនក្បត់ចិត្តស្វាមីដូចគ្នាចម្រើនពរហើយទី4សម្បតញ្ញៈអនុរាខតិត្រូវចេះថែរក្សាទ្រព្យសម្បត្តិដែលស្វាមីរកបានមកដោយល្អចេះថែរក្សាទុកដាក់ក្នុងនាមយើងជាអ្នកកាន់កូនសោសេដ្ឋកិច្ចគ្រួសារក្នុងនាមយើងជាមេផ្ទះទី5អនិលសាសប្បកិច្ចេសុត្រូវកុំខ្ជិលចំណុចហ្នឹងបានន័យថាកុំខ្ជិលត្រូវតែជាអ្នកឧស្សាហ៍ឆ្លៀសនឹងឲ្យកុំលេងលបែងស៊ីសងកុំទម្លាប់ដើរលេងផ្ទះគេញោមមិនតែអាទម្លាប់ដើរលេងផ្ទះគេវាធ្លាប់ហ្នឹងឲ្យតនេបន្តិចទៅផ្ទះគេបាត់ហ่าជុំជុំគ្នាបើមិនចឹងទេវាតវងបាំងផ្លិតញាតញោមយល់ហ៎វាតវងបាំងផ្លិតហ៎ហើយប្តីណាខំទៅធ្វើការបិចញើហូញប្រពន្ធនេះណាអើយលំបាកណាភរិយាខ្ញុំលំបាកណាមួយថ្ងៃមួយថ្ងៃវល់អង្គុយបាំងផ្លិតណាហ្នឹងហើយហើយបើនៅស្រុកស្រែនៅស្រុកស្រែគេជឿនឹងអង្គុយតាមមាត់កម្មជាដើផ្ទះបន្តកតុយគ្នាវែកក្បាលគ្នារោចៃញាតញោមអូផ្ទះស្រុកស្រែយើងមានកម្មជាដើអញ្ចឹងបើណានឹងអង្គុយបន្តកតុយគ្នាផ្ទះហ្នឹងຕົកចោលហ្នឹងជ្រូកមាន់ទាឡើងកកាយឡើងជុះរត់អរាយពេញទៅនឹងគ្មានទៅមើលអីទេណាអានេះគាត់តែជាការឧទាហរណ៍ទេចង់និយាយថាចំណុចទី5ហ្នឹងត្រូវតែជាអ្នកឆ្លៀសវៃមិនខ្ជិលជាអោមិនលេងលបែងស៊ីសងមិនទម្លាប់ដើរលេងផ្ទះគេទេមិនថាមិនឲ្យដើរសោះទេដើរដែរយើងមានកិច្ចការដែលត្រូវទៅយល់ទេយល់បានទេញោមណាសូមអនុមោទនីនឹងឲ្យចំណង5ប្រការទាំងសងខាងប្តី5ប្រពន្ធ5ភរិយា5ស្វាមី5អានឹងចំណងចំណងទី2ចំណងកូនញោមដល់ទៅរៀបអាពាហ៍ពិពាហ៍ហើយមិនទៅបងប្អូនមិនខ្លាយទៅជាប៉ាម៉ាក់របស់គេខ្លាយទៅជាម៉ែឪរបស់គេកាលណាយើងមានកូនប្រុសស្រីហើយមិនយើងប្រឡែងចោលដោយសត្វធាតណាណាត្រូវតែមានភារៈមានតួនាទីមួយត្រូវមើលថែកូនឲ្យបានល្អស័កសមជាឪពុកម្ដាយដែលមានព្រហ្មវិហារធម៌មានការទទួលខុសត្រូវទៅលើកូនប្រុសស្រីហ្នឹងចាប់ថាជាចំណងញោមដើរទៅណាគិតអង្ការដែលនៅតែពីរនាក់ស្វាមីគិតតែប្តីឯងដល់ទៅពេលមានកូនគិតកូនមួយទៀតមែនទេញោមញោមអ្នកធ្លាប់មានកូនដឹងហ៎ហើយប្តីយ៉ាងដែរហ្នឹងហើយមុនដំបូងនឹកតែម៉ែទេនឹកតែភរិយាដល់មានកូននឹកកូនទៀតឃើញចំណងលេបចំណីបានចំណីអីផ្លែកមកលេប
លេបគឿលេបគឿអញ្ចឹងលេបអីលេបម៉េចណាលេបគឿទៅនឹកឃើញកូនអញអើយកូនអញបានអីញ៉ាំហើយនៅណាហ្នឹងកូនកូននឹងចងកកអញ្ចឹងប៉តតាំងគិវៀងពន្ធតេឃើញហ៎ឃើញចងកកហ៎ញោមឃើញហ៎បានចំណៃអីបន្តិចនឹកឃើញកូនបានចំណៃអីនឹកឃើញកូនបងប្អូនយើងកាលនៅពីតូចអញ្ចឹងដែរណាកាលយើងអត់តាន់ខ្លាយទៅជាម៉ែឪគេយើងអត់ដឹងថាទឹកចិត្តឪពុកម្ដាយនឹងយ៉ាងម៉េចយើងគាត់តែស្ដាប់គេនិយាយធ្លាប់តែអានសភៅចាំមើលដល់ប្អូនមានបុតប្រុសស្រីខ្លាយទៅជាប៉ាម៉ាក់របស់គេបានប្អូនដឹងថាអូទឹកចិត្តជាឪពុកទឹកចិត្តជាម្ដាយអញ្ចឹងណោះអញ្ចឹងណាញោមកាលនៅលីវអញ្ចឹងអត់ដឹងអាត្មាក៏អត់ដឹងព្រោះធ្លាប់មានកូនម្ដងផងដឹងទៅតាមក្បួនទេណាมันធ្លាប់មានបទពិសោធន៍ជាក់ស្ដែងទេចម្រើនពរហើយចំណងមួយទៀតគឺទ្រព្យសម្បត្តិចំណងទី3ត្រូវតែស្វែងរកទ្រព្យសម្បត្តិដើម្បីឲ្យមានសុភមង្គលបានសេចក្តីសុខនៅក្នុងគ្រួសារតើយើងមានទ្រព្យសម្បត្តិដែរញោមជាការពិតឲ្យវាសំខាន់នៅលើផ្លូវចិត្តមែនទេគេថាស្រឡាញ់គ្នាចិត្តនឹងចិត្តណាប៉ុន្តែបើយើងអត់មានអីសោះក៏វាមិនបានសេចក្តីសុខដែរអត់មានផ្ទះសំបែងសំរុំអត់មានសម្លៀកបំពាក់អត់មានលុយចាយបាយទទួលទានបានសុខទេញាតិញោមវាមិនបានសុខទេពិបាកណាស់ឈឺថ្កាត់គ្រុនលងាយប់ប្រឡប់ហោពេលកូនកាន់តែធំចំណាយទ្រព្យកាន់តែច្រើនបង់ថ្លៃសាលារៀបទៅរៀនកូនលាដៃសុំប៉ាម៉ាក់សុំលុយទៅរៀនណាដល់តែឃើញគេជិះម៉ូតូអាកូនសុំដែរឃើញគេពាក់នាឡិកាអាកូនវាលាដៃសុំដែរបើមិនអញ្ចឹងវាងឿមទៅរៀនធ្វើអីវាយើងនៅអញ្ចឹងយើថាមិនអោយប៉ិនចាំមើលដល់ពេលហ្នឹងមិនដឹងណាហ្នឹងចំណងទ្រព្យសម្បត្តិទៅណាគិតយុបប្រលប់មើលថែទាំខ្លាចចោលលួចចោលប្លន់ខ្លាចវិនិច្ឆ័យអន្តរាយព្រួយចំបែងគេថាទ្រពច្រើនព្រួយរក្សាទ្រពតិចក្តីណាព្រួយរិះគិតព្រួយទាំងអស់អានឹងជាចំណងខ្លាចបាត់បង់ខ្លាចវិនិច្ឆ័យចំណងមួយទៀតគឺឪពុកម្ដាយឪពុកម្ដាយទាំងសងខាងហើយដល់ពេលគាត់ចាស់ទៅគិតតែម៉េចគិតកាត់កាលគាត់ចោលដូចឃើញគេចុះក្នុងព័ត៌មានហ្នឹងមិនមែនទេអានឹងមិនឈ្មោះថាមនុស្សដែលមានការទទួលខុសត្រូវទេដែលឈ្មោះថាកូនដែលឈ្មោះថាមនុស្សដែលមានការទទួលខុសត្រូវនៅពេលដែលឪពុកម្ដាយចាស់ជរាទៅត្រូវមើលចិញ្ចឹមថែរក្សាឪពុកម្ដាយដូចកាលដែលគាត់ចិញ្ចឹមយើងពីតូចអញ្ចឹងលៀងអាចច្បាច់នោមណាកូនតាំងច្មោះអត់ចេះញីសបោនេះម៉ែនឹងបឺតយកសបោពីក្នុងច្មោះកូនណាញោមមែនទេចម្រើនពរក្មេងទឹកបង្កើតបីតឹងក្រហមរងាលតាំងច្មោះមានចេះញីសបោឯណាម៉ែនឹងបឺតយកសបោកូនណាហើយចោះត្រូវការចូលបន្ទប់ទឹកត្រូវការអឹសអឹសទៅអឹសអឹសដាក់ឯណាមិនដាក់ផ្លូវម៉ែម៉ែនឹងសដូកផ្លូវទាំងគូទៅអឹសអឹសមកកូនអឹសអឹសមកមានអឹសអឹសដាក់បន្ទប់ទឹកដាក់ប្រគន់ឯដាក់ផ្លូវម៉ែហ្នឹងឯងអញ្ចឹងណាអញ្ចឹងក្នុងនាមយើងជាកូនណាត្រូវមានចំណងមួយទៀតនៅពេលដែលម៉ែឪចាស់ទៅញោមយើងចាស់ហ៎ប្រចាពាក្យគេនិយាយថាបើយើងមិនចង់ចាស់តស្លាប់ពីក្មេងបើមិនស្លាប់ពីក្មេងទេគេចាស់មិនរួចទេមែនទេញោមណាត្រូវមានតួនាទីអានឹងចំណងទី4
ចំណងទី5គឺពពួកញាតគេថាអ្នកមានរក្សាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពៅនៅសំបានយើងមិនមែនជួយសង្គ្រោះតែឪពុកម្ដាយស្វាមីភរិយាយើងកូនចៅយើងទេមានជីដូនជីតាឪពុកមីម្ដាយមីងឪពុកធំម្ដាយធំបងប្អូនញាតិមិត្តណែណានឹងជាចំណងមួយដែរជួយយើងឲ្យបានសេចក្តីសុខបងចំណង5ប្រការណាបងទី1គឺចំណងស្វាមីភរិយាដែលមានតួនាទី5រៀងខ្លួនត្រូវបំពេញទី2ចំណងបុត្រធីតាចំណងកូនប្រុសស្រីទី3ចំណងទ្រព្យសម្បត្តិទី4ចំណងមាតាបិតាទី5ចំណងញាតិពពួកញាតិរបស់យើងហ្នឹងចម្រើនពរអនុមោទនីអនុមោទនីបនហ្នឹងហើយបានយល់ខ្លះទេបងអូនណាមិនចាំទាំងអស់ក៏បានយល់ខ្លះដែរអញ្ចឹងណាដើម្បីជាជំនួយស្មារតីទាំងផ្លូវលោកទាំងផ្លូវធម៌ដូចយន្តហោះមានស្លាបឆ្វេងស្លាបស្ដាំមែនទេញោមចុះបើស្លាបតែមួយហោះបានណាឃ្លីងឃ្លោងហើយណាបងណាប៉ុណ្្នឹងចុះណាបងអូនហ្នឹងហើយសូមប្រសិទ្ធិពរជូនពរសិរីសួស្តីអាពាហ៍ពិពាហ៍ណាសូមបងអូនទាំងពីរក្មួយទាំងពីរចាប់ដៃគ្នាប្រកបដោយសេចក្តីសុខសុភមង្គលសិរីសួស្តីរហូតដល់ចាស់រៀងខ្លួនណាចម្រើនពរសូមអនុមោទនាហើយសូមជូនពរលោកមេបាទាំងសងខាងភៀវទាំងសងខាងណាភៀវកត្តញ្ញោះទាំងអស់សូមបានប្រកបដោយអាយុវណ្ណៈសុខៈពលៈបដិភានៈកំបីឃ្លៀងឃ្លាតឡាយសូមអនុមោទនា